បងដឹង គឺជាចំណែក ហើយ អាវ ថា មិនទាន់នឹងប្រឡត់ត្រនប់ស្រួលបួលផងហើយយើងយកខ្លួនអាវដែលទៅតែដេហើយសេរីក៏យកមកឡើងសំណាញ់មានអ្វីដែលប្លែកដូចទេគឺដោយសារតែសំណាញ់នេះយើងសូកវាចូលនៅក្នុងត្រនប់ដោយមិនមានធ្នេសំណាញ់ចេញមកក្រៅទេនេះគឺជារបៀបនៃការយកសំណាញ់ហ្នឹងដាក់ចូលនៅក្នុងកអាវតែម្ដងបាទខាងមុខក៏ដូចគ្នាខាងក្រោយដូចគ្នាដូចអាវនេះមួយអញ្ចឹងគឺយើងបានយកសំណាញ់ហ្នឹងដាក់ចូលនៅក្នុងត្រនប់កអញ្ចឹងយើងអត់មានសំណាញ់នៅខាងក្រៅកទៀតទេនៃស្បេះសំណាញ់គឺសំណាញ់ត្រូវបានសូកចូលក្នុងកឡើងហាប់ណែនតែម្ដងហើយនឹងការប្រឡត់ដោយមិនមានធ្នេចំហចេញមកក្រៅដោយសារតែភ្ញៀវគាត់មានអាការៈថាស្គៀបអង្កាំរមាស់ខ្លួនអញ្ចឹងយើងបានឆ្លើយតបយ៉ាងរហ័សទាន់ចិត្តដោយធ្វើការប្រឡត់ជូនភ្ញៀវកាត់បន្ថយនៃការស្គៀបនិងរមាស់ជាមួយនឹងសាច់ប៉ាក់ហើយជាពិសេសនោះគឺប៉ាក់ធ្នេចំហៀងយើងមិនបានកាត់អង្កាំចោលទេនៅពេលដែលបងភ្ញៀវគាត់ឡើងគីឡូយើងនឹងធ្វើការបញ្ចេញធ្នេឲ្យគាត់អង្កាំគាត់គឺអត់បាត់ទៅណាទេដោយសារតែយើងបានទុកអង្កាំនៅក្នុងត្រណប់ប្រឡត់ខាងក្នុង lining ខាងក្នុងអញ្ចឹងកាត់បន្ថយនៃការស្គៀបសាច់រមាស់សាច់មុតអង្កាំបងអូនជាភ្ញៀវនឹងកាត់បន្ថយនៃការស្គៀបនិងមុតអង្កាំចំពោះធ្នេចំហៀងទៀតហើយដោយសារតែធ្នេចំហៀងនេះយើងបានដាក់ចូលក្នុងធ្នេប្រឡត់យ៉ាងមានរបៀបរៀប ហើយ រយ ថាអូនមានអ្នកថែតែចិត្តជ្រុលស្នេហ៍ដកវិញមិនបាន។